វិធីវិភាគព្រឹត្តិការណ៍ប្រចាំសប្តាហ៍គឺជាកម្មវិធីមួយវិភាគអំពីព្រឹត្តិការណ៍ថ្មីៗហើយសំខាន់នៅក្នុងសង្គមបាទជំរាបសួរប្រិយមិត្តអ្នកស្ដាប់កម្មវិធីវិទ្យុផ្សាយផ្ទាល់របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបាទនៅថ្ងៃនេះគឺជាកម្មវិធីពិសេសផ្សាយផ្ទាល់រយៈពេល1ម៉ោងជាមួយនឹងលោកឯកអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំនៅប្រទេសជាតិកម្ពុជាហើយប្រធានបទរបស់យើងនៅថ្ងៃនេះគឺនិយាយអំពីទួនាទីរបស់សហគមន៍អឺរ៉ុបក្នុងការគ្រប់គ្រងការអភិវឌ្ឍសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាខ្ញុំបាទដូចពិសេសជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះសូមជម្រាបសួរប្រិយមិត្តហើយសូមជម្រាបសួរប្រិយមិត្តដែលតាមដានការផ្សាយផ្ទាល់តាមរយៈវិទ្យុនិងតាមរយៈគេហទំព័រ Facebook របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាផងដែរបាទកម្មវិធីផ្សាយនេះគឺមានរយៈពេល1ម៉ោងដែលយើងចេញផ្សាយផ្ទាល់ពីបន្ទប់ផ្សាយរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាប់ពីម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់តាមរយៈស្ថានីយ៍វិទ្យុមួយចំនួនដូចខាងក្រោមទី1គឺវិទ្យុ VO FM 105.5 MHz នៅរាជធានីភ្នំពេញវិទ្យុ VO FM 102.5 MHz នៅខេត្តព្រះសីហនុវិទ្យុ VO FM 88 MHz នៅខេត្តបាត់ដំបងវិទ្យុ VO FM 88 MHz នៅខេត្តសៀមរាបនិងវិទ្យុ FM 101.75 MHz នៅខេត្តរតនគិរីប្រិយមិត្តអ្នកស្ដាប់នៅថ្ងៃនេះគឺយើងមានកិត្តិយសដែលបានលោកឯកអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំនៅប្រទេសកម្ពុជាគឺលោកឯកអគ្គរដ្ឋទូត George Edgar សូមជម្រាបសួរលោកឯកអគ្គរដ្ឋទូតបាទប្រិយមិត្តអ្នកស្ដាប់ដោយសារតែលោកឯកអគ្គរដ្ឋទូតគាត់នឹងនិយាយជាភាសាអង់គ្លេសហើយនៅថ្ងៃនេះក៏យើងមានអ្នកបកប្រែជាភាសាខ្មែរហើយនឹងពីខ្មែរទៅអង់គ្លេសដែរអញ្ចឹងប្រហែលជាអាចនឹងចំណាយពេលច្រើនបន្តិចនៅក្នុងការពិភាក្សាប្រិយមិត្តអ្នកស្ដាប់ក៏អាចទស្សនាការផ្សាយជាខ្សែវីដេអូផ្ទាល់ផងដែរតាមរយៈអាសយដ្ឋាន Facebook របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហើយលោកអ្នកក៏អាចសួរជាសំណួរឬក៏មតិយោបល់តាមរយៈគេហទំព័រមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលមានអាសយដ្ឋាន cchrcambodia.org/khmer/radio ហើយលោកអ្នកក៏អាចទូរស័ព្ទមកសួរផ្ទាល់តាមរយៈទូរស័ព្ទចំនួន3ប្រព័ន្ធដែលមានលេខ016 060 និង098ដែលមានលេខ20គុណ20គុណនិង17ប្រិយមិត្តជាការកត់សម្គាល់យើងការវិភាគសាររបស់យើងនឹងជៀសវាងនៅការប្រើប្រាស់ពាក្យពេចន៍ដែលប៉ះពាល់ដល់កិត្តិយសនិងជេរប្រមាថទៅដល់អ្នកដទៃបាទលោកអ្នកនាងអាចស្ដាប់សម្លេងផ្ទាល់បានតាមរយៈគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា cchrcambodia.org/khmer/radio ហើយលោកអ្នកដែលជាពលរដ្ឋរស់នៅសហរដ្ឋអាមេរិកក៏អាចស្ដាប់វិទ្យុសិទ្ធិមនុស្សកម្ពុជាតាមរយៈការហៅទូរស័ព្ទមកលេខ712 432 32និង10គុតដោយឥតគិតថ្លៃបាទប្រិយមិត្តអ្នកស្ដាប់បន្ទាប់ពីសង្គ្រាមលោកលើកទី2បានបញ្ចប់នៅក្នុងឆ្នាំ1945គឺឃើញថាមានរដ្ឋជាស្ថាបនិកចំនួន6ធំនៅសហគមន៍អឺរ៉ុបហ្នឹងគឺគេបានចាប់ផ្ដើមរួចដើមគ្នាដើម្បីបង្កើតជាសហគមន៍ឈូងឈ្មោះនិងដែកថែបនៅអឺរ៉ុបក្រោយមកទៀតជាបន្តបន្ទាប់គឺមានការវិវត្តជាច្រើនពាក់ព័ន្ធជាមួយនឹងសហគមន៍អឺរ៉ុបនេះគឺរហូតដល់ចុងក្រោយនេះត្រូវបានផ្លាស់ប្ដូរឈ្មោះហៅថាជាសហភាពអឺរ៉ុបហើយដែលបច្ចុប្បន្ននេះគឺមានរដ្ឋអធិបតេយ្យនិងឯករាជ្យនោះចំនួន28រដ្ឋដែលជាសមាជិកនៃសហគមន៍អឺរ៉ុបនៅក្នុងទ្វីបអឺរ៉ុបទាំងនោះហើយថ្មីនេះប្រិយមិត្តប្រហែលជាអាចដឹងខ្លះហើយថាចក្រភពអង់គ្លេសកំពុងតែចរចាដើម្បីដកខ្លួនចេញពីសហភាពដ៏ធំមួយនេះបន្ទាប់ពីប្រជាពលរដ្ឋរបស់ចក្រភពអង់គ្លេសគឺថាបានបោះឆ្នោតប្រជាមតិឲ្យរដ្ឋាភិបាលរបស់ខ្លួនចាក់ចេញពីសហភាពអឺរ៉ុបដែលបានធ្វើទៅកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2016ដែលយើងហៅកាត់ថា Brexit សហភាពអឺរ៉ុបបានចាប់ផ្ដើមកិច្ចសហប្រតិបត្តិការជាផ្លូវការរវាងអឺរ៉ុបជាមួយនឹងកម្ពុជានៅក្នុងឆ្នាំ1997ហើយកាលពីខែឧសភាឆ្នាំ2017មុននេះគឺជាការប្រារព្ធខួបលើកទី20ឆ្នាំនៃទំនាក់ទំនងរវាងសហគមន៍អឺរ៉ុបនិងរាជរដ្ឋាភិបាលកម្ពុជាលោកឯកអគ្គរដ្ឋទូត George Edgar គឺជាអ្នកការទូតជើងចាស់មកពីចក្រភពអង់គ្លេសនិងបានចូលកាន់តំណែងជាឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅប្រទេសកម្ពុជាជាផ្លូវការនៅថ្ងៃទី1ខែធ្នូឆ្នាំ2015ហើយនៅថ្ងៃនេះគឺយើងមានកិត្តិយសជជែកផ្ទាល់ជាមួយនឹងឯកអគ្គរដ្ឋទូត George Edgarជាឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាដើម្បីចង់ដឹងពីថាតើតួនាទីរបស់សហគមន៍អឺរ៉ុបក្នុងការគ្រប់គ្រងការអភិវឌ្ឍសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានឹងគឺមានសារៈសំខាន់អ្វីខ្លះបាទជាសំណួរដំបូងដោយសារតែ
ការពីប្រមាណខែមុនគឺជាការប្រពខួបលើកទី20ឆ្នាំនៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជាជាមួយនឹងសហគមន៍អឺរ៉ុបខ្ញុំចង់ឲ្យលោកឯកអគ្គរដ្ឋទូតលើកឡើងពីការសង្កេតពីការវិវត្តសំខាន់ៗក្នុងរយៈពេល20ឆ្នាំកន្លងទៅនេះជាពិសេសគឺស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាបាទសូមអញ្ជើញលោកឯកអគ្គរដ្ឋទូត Thank you very much. As you say, we celebrated a few months ago 20 years of formal cooperation relations between the EU and Cambodia. បាទជាបឋមសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបាទចំពោះសំណួរទី1នេះបាទហើយជាការពិតដែលថាកាលពី2-3ខែមុនហ្នឹងគឺយើងបានប្រពនៅពិធីខួបនៃការទំនាក់ទំនងការទូតរវាងសហភាពអឺរ៉ុបនិងប្រទេសកម្ពុជាគឺខួបលើកទី20នោះបាទ In fact, the EU started to provide support, in particular emergency relief to Cambodia from the early 90s, but we signed an agreement in 1997, which has been the basis for the work we've done since then. បាទហើយជាការពិតដែលថាសហភាពអឺរ៉ុបគឺបានជួយធ្វើការគ្រប់គ្រងដល់ប្រទេសកម្ពុជាហ្នឹងបាទក្នុងនាមជាការជួយគ្រប់គ្រងបាទតកតងជាមួយនឹងការសង្គ្រោះបន្ទាន់នៃផ្សេងៗបាទតាំងពីដើមទសវត្សរ៍ឆ្នាំ90មកម្លេះក៏ប៉ុន្តែការចាប់ផ្ដើមរបស់យើងជាផ្លូវការជាការចុះកិច្ចព្រមព្រៀងរវាងគ្នានឹងគ្នាហ្នឹងគឺយើងបានធ្វើឡើងកាលពីឆ្នាំ1997កន្លងមកនេះបាទ And at the centre of that cooperation is a large programme of direct cooperation between the EU and the Royal Government of Cambodia. បាទហើយកិច្ចសហប្រតិបត្តិការរបស់យើងហ្នឹងគឺផ្ដោតសំខាន់បំផុតទៅលើកិច្ចសហការរវាងសហភាពអឺរ៉ុបនិងប្រជាណាចក្រកម្ពុជានោះបាទ And in the current budget period, which is a 7-year budget period, that cooperation is worth €410 million. បាទហើយនៅក្នុងកិច្ចក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការរបស់យើងផងដែរនោះក៏សហភាពអឺរ៉ុបបានផ្ដល់ជាថវិកាជំនួយសម្រាប់ប្រទេសកម្ពុជាសម្រាប់រយៈពេល7ឆ្នាំដែលមានទឹកប្រាក់ប្រមាណជា410លានអឺរ៉ូបាទ The main focus is support for government reform processes in education, in public financial management, in decentralisation and in natural resource use. បាទហើយការជួយឧបត្ថម្ភគាំទ្ររបស់យើងហ្នឹងគឺដើម្បីជួយដល់រដ្ឋាភិបាលកម្ពុជានៅក្នុងការធ្វើកំណែទម្រង់ជាពិសេសជាងគេនៅក្នុងវិស័យអប់រំនៅក្នុងការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនៅក្នុងការធ្វើវិមជ្ឈការក៏ដូចជាការគ្រប់គ្រងធនធានធម្មជាតិផ្សេងៗផងដែរនោះបាទ And there is also additional funding for the ECCC, the Khmer Rouge Tribunal, and for support to the National Election Committee in organising this year's commune elections and next year's National Assembly election. បាទហើយបន្ថែមជាងនេះទៀតហ្នឹងក៏យើងមានការផ្ដល់ជាបាទកញ្ចប់ថវិកាបន្ថែមសម្រាប់ការជួយឧបត្ថម្ភគាំទ្រដល់បាទសាលាក្តីខ្មែរក្រហមក៏ដូចជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបរបស់យើងនៅក្នុងការរៀបចំដំណើរការនៃការបោះឆ្នោតឃុំសង្កាត់កន្លងទៅនេះក៏ដូចជាការបោះឆ្នោតនៅក្នុងឆ្នាំ2018ខាងមុខនេះផងដែរនោះបាទ But then out of separate budgets we have also since the beginning supported work by NGOs and civil society organisations. បាទហើយបន្ថែមពីលើកញ្ចប់ថវិកាដែលយើងមានកន្លងមកនេះហ្នឹងគឺក៏យើងមានជាកញ្ចប់ថវិកាផ្សេងដើម្បីជាការគ្រប់គ្រងដល់អង្គការមិនមែនរដ្ឋាភិបាលផ្សេងៗក៏ដូចជាសង្គមស៊ីវិលផងដែរនោះបាទ And that includes work in relation to human rights issues. បាទហើយដែលការគ្រប់គ្រងរបស់យើងហ្នឹងក៏ពាក់ព័ន្ធជាមួយនឹងការជួយគ្រប់គ្រងដល់ផ្នែកសិទ្ធិមនុស្សនៅក្នុងកម្ពុជាផងដែរនោះបាទ For example, work on land rights, on women's rights, on elections and democracy. បាទហើយនៅក្នុងការជួយគ្រប់គ្រងរបស់យើងហ្នឹងក៏ជួយតាក់ទងជាមួយនឹងបញ្ហាសិទ្ធិមនុស្សដែលពាក់ព័ន្ធជាមួយនឹងសិទ្ធិដីធ្លីក៏ដូចជាសិទ្ធិស្ត្រីក៏ដូចជាសិទ្ធិនៅក្នុងការទទួលបាននៅក្នុងការបោះឆ្នោតផ្សេងៗផងដែរនោះបាទ And for me it's a very important feature of the scene in Cambodia that since the early 90s there's been a very lively civil society, a very large number of organisations working on a whole range of different questions. បាទហើយចំពោះរូបខ្ញុំផ្ទាល់ផងដែរក៏ជាទស្សនវិជ្ជាមួយដ៏សំខាន់នៅក្នុងប្រទេសកម្ពុជាដែលអាចមានឱកាសនៅក្នុងការស្វែងយល់ពីប្រទេសកម្ពុជាក៏ដូចជាបានមកប្រទេសកម្ពុជាតាំងពីជំនាន់
ទស្សវត្សឆ្នាំ90មកម្លេះដែលបានឃើញអំពីទស្សនវិជ្ជាដ៏រស់រវើកក៏ដូចជាអ្វីដែលល្អប្រសើរដែលមាននៅក្នុងប្រទេសកម្ពុជានោះបាទ And I think that's important and very positive. បាទហើយអញ្ចឹងទស្សនវិជ្ជាទាំងអស់នេះគឺជាទស្សនវិជ្ជាមួយដ៏សំខាន់ហើយក៏ជាទស្សនវិជ្ជាមួយប្រកបដោយភាពវិជ្ជមានផងដែរនោះបាទ one more point. I just want to add that for the EU, human rights and democracy issues are really at the centre of what we do, both domestically within the EU and in our relations with other countries. បាទហើយជាចុងក្រោយនេះក៏សូមធ្វើការកត់សម្គាល់បន្ថែមផងដែរថាបញ្ហាសិទ្ធិមនុស្សក៏ដូចជាលទ្ធិប្រជាធិបតេយ្យហ្នឹងគឺជាចំណុចស្នូលនៃកិច្ចការងាររបស់យើងដែលយើងធ្វើការសហការទាំងនៅក្នុងស្រុកក៏ដូចជានៅលើឆាកអន្តរជាតិផងដែរនោះបាទ And that reflects the origins of the EU after the terrible experiences of the Second World War and the years leading up to the Second World War in Europe. បាទហើយទាំងនេះគឺជាស្មារតីនៃការឆ្លុះបញ្ចាំងអំពីអ្វីដែលសហភាពអឺរ៉ុបបានផ្ដោតសំខាន់នៅក្នុងដើមកំណើតរបស់ខ្លួនដែលធ្វើការសហការរវាងគ្នានឹងគ្នាក្រោយមានការប្រឈមជាមួយនឹងសង្គ្រាមលោកលើកទី2កន្លងមកនោះបាទ Because in that period millions of people suffered, millions of people died, both as a result of conflict and at the hands of governments which ignored the rights of the individual and persecuted entire sectors of the population. បាទហើយដែលនៅក្នុងរយៈពេលនោះផងដែររយៈពេលនៃសង្គ្រាមនោះផងដែរក៏យើងសង្កេតឃើញថាមានប្រជាពលរដ្ឋបាទរាប់លានអ្នកដែលបានស្លាប់ពីបាទសង្គ្រាមដ៏រ៉ាំរ៉ៃនោះបាទហើយនៅក្នុងពេលនោះផងដែរក៏យើងបានសង្កេតឃើញអំពីការបង្ងើយវិកណ្ដាយរបស់រដ្ឋាភិបាលនៃបណ្ដារដ្ឋផ្សេងចំពោះសិទ្ធិមនុស្សក៏ដូចជាសារៈសំខាន់នៃជីវិតរបស់មនុស្សលោកផងយើងនោះបាទ សូមអរគុណច្រើនលោកឯកអគ្គរដ្ឋទូតតែពិតខ្ញុំក៏មានសំណួរដែលត្រូវភ្ជាប់ជាមួយនឹងបញ្ហាដែលលោកលើកបានលើកឡើងថាទន្ទឹមនឹងការសិក្សាស្រាវជ្រាវកន្លងមកខ្ញុំឃើញថាសហគមន៍អឺរ៉ុបគឺថាមានគោលការណ៍មូលដ្ឋានគ្រឹះរបស់ខ្លួនគឺឈរលើសេរីភាពលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងសេរីភាពមូលដ្ឋានព្រមទាំងនីតិរដ្ឋនេះគឺជាគោលការណ៍មូលដ្ឋានគ្រឹះនៅក្នុងសហភាពអឺរ៉ុបទាំងមូលជាសំណួររបស់ខ្ញុំថាតើហេតុអ្វីបានជាសហគមន៍អឺរ៉ុបយល់ថាទាំងអស់នេះគឺជាមូលដ្ឋានគ្រឹះហើយថាតើលោកឯករដ្ឋទូតសង្កេតឃើញថាគោលការណ៍ទាំងនេះមានពេញលេញហើយឬនៅក្នុងប្រទេសកម្ពុជារបស់យើងបាទ As I said, all those issues are really something that's been part of the European Union, the idea of the European Union from the beginning. បាទដោយដែលយើងបានបញ្ជាក់ពីដើមមកអញ្ចឹងបាទថាគោលការណ៍ទាំងអស់នេះគឺជាគោលការណ៍មូលដ្ឋានគ្រឹះរបស់សហភាពអឺរ៉ុបនោះបាទ The idea of the founders of the European Coal and Steel Community, which was the first organisation which eventually became the European Union, saw themselves as creating a system which would make impossible the kind of conflict that's taken place in Europe twice during the 20th century. បាទហើយនៅក្នុងចំណុចនោះផងដែរក៏យើងគួររំលឹកដល់ប្រវត្តិដើមកំណើតនៃការកកើតនៅសហភាពអឺរ៉ុបដែលនៅក្នុងពេលនោះគឺយើងបានបង្កើតជាសហគមន៍មួយរួមគ្នាដែលស្ថាបនិករបស់យើងមានគំនិតមួយចង់ឲ្យធ្វើយ៉ាងណាឲ្យអ្វីដែលយើងដែលប្រជាជនភាគច្រើនដែលគាត់គិតថាមិនអាចទៅរួចហ្នឹងគឺយើងអាចមូលមតិគ្នាហើយយើងអាចធ្វើបាននៅក្នុងកំឡុងទសវត្សរ៍ទី20នោះបាទ And part of achieving that was through creating organisations which would give the countries of Europe interests in common and create a system in which everybody could do better by sharing resources and indeed sharing a degree of sovereignty. បាទហើយនៅក្នុងការគំនិតផ្ដួចផ្ដើមនៃការបង្កើតរបស់សហភាពអឺរ៉ុបរបស់យើងហ្នឹងគឺយើងមានគំនិតមូលដ្ឋានគ្រឹះរបស់យើងនៅក្នុងការបង្កើតជាការរៀបចំរចនាសម្ព័ន្ធរួមមួយក៏ដូចជាមានប្រព័ន្ធរួមមួយដែលអាចអនុវត្តបានសម្រាប់គ្រប់គ្នាទាំងអស់ហើយក៏យើងអាចចែកម្លែកនៅធនធានដែលយើងមានរួមគ្នាក៏ដូចជាអ្វីដែលយើងមានរួមគ្នាហ្នឹងគឺយើងចែករំលែកគ្នាទៅវិញទៅមកក៏ដូចជាអធិបតេយ្យភាពរបស់ប្រទេសនីមួយៗផងដែរនោះបាទ
But the other side was the wish to strengthen democracy and ensure that that governments in European countries would act in a way that respected the individual and the rights of the individual. បាទហើយមូលដ្ឋានគ្រឹះរបស់យើងហ្នឹងគឺការគោរពនៅលទ្ធិប្រជាធិបតេយ្យដើម្បីធ្វើយ៉ាងណាឲ្យបណ្ដាប្រទេសជាសមាជិករបស់សហភាពអឺរ៉ុបទាំងអស់ហ្នឹងគឺគាត់គោរពនៅសិទ្ធិមូលដ្ឋានគ្រឹះបាទចំពោះបុគ្គលគ្រប់រូបនោះបាទ And therefore the rule of law in the sense of the law applying equally to every individual and due procedures being followed in every case was a very important part of the basis of that. បាទហើយបើសិនយើងកលេចមើលអំពីបញ្ហានីតិរដ្ឋវិញគឺយើងជំរុញឲ្យប្រទេសទាំងឡាយហ្នឹងគឺមានការគោរពសិទ្ធិដោយស្មារតីគ្នាហើយអនុវត្តទៅតាមនីតិវិធីដូចគ្នានោះផងដែរនោះបាទ And that's not to say that everything has always been perfect in Europe. I think for every country, human rights and the rule of law are always going to be a process rather than the goal that's finally attained. បាទហើយការលើកឡើងបែបនេះក៏មិនមែនមានន័យថាសហភាពអឺរ៉ុបហ្នឹងគឺល្អឥតខ្ចោះនោះទេបាទក៏ប៉ុន្តែតកតងជាមួយនឹងទស្សនវិជ្ជានៃការគោរពសិទ្ធិមនុស្សក៏ដូចជានីតិរដ្ឋហ្នឹងគឺជាដំណើរការដែលយើងត្រូវតែធ្វើការអភិវឌ្ឍឲ្យបានល្អប្រសើរនោះបាទ And for me, that is an important part of our work in Cambodia is to support the very high ambitions which were set out in the constitution the constitution that was established in 1993. បាទហើយគោលដៅរបស់យើងដែលធ្វើការសហការក៏ដូចជាធ្វើកិច្ចសហប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺដើម្បីជំរុញឲ្យមានការគោរពគ្នាទៅវិញទៅមកជាពិសេសជាងគេគឺធ្វើការគោរពនៅរដ្ឋធម្មនុញ្ញដែលប្រទេសកម្ពុជាមានដែលបានរៀបចំឡើងកាលពីឆ្នាំ 1993 នោះបាទ which includes pluralist democracy and respect for human rights as set out in the main international treaties. បាទហើយស្មារតីនៃរដ្ឋធម្មនុញ្ញហ្នឹងគឺជំរុញឲ្យប្រទេសកម្ពុជាជាប្រទេសប្រជាធិបតេយ្យពហុបកដែលធ្វើការគោរពចំពោះសន្ធិសញ្ញាផ្សេងៗជាលក្ខណៈអន្តរជាតិនោះបាទ បាទសូមអរគុណច្រើនលោកឯកអគ្គរដ្ឋទូតបាទដោយសារតែលោកឯកអគ្គរដ្ឋទូតគឺថាតំណាងឲ្យរដ្ឋមិនមែនមួយទេគឺរដ្ឋរហូតដល់28រដ្ឋនៅក្នុងសហគមន៍អឺរ៉ុបក្នុងទ្វីបអឺរ៉ុបដែលហៅថាសហភាពអឺរ៉ុបនៅពេលបច្ចុប្បន្ន ជាងក្នុងនាមលោកជាតំណាងនៃការទូតជាន់ខ្ពស់ឲ្យរដ្ឋចំនួន 28 អញ្ចឹងក្នុងការងាររបស់លោកប្រកាសជាត្រូវធ្វើការថ្លឹងថ្លែងអំពីវិស័យការទូតផងនយោបាយផងសេដ្ឋកិច្ចផងពាណិជ្ជកម្មផងរួមទាំងគិតពីគោលការណ៍សំខាន់ៗរបស់សហគមន៍អឺរ៉ុបដូចជាសិទ្ធិមនុស្សសេរីភាពមូលដ្ឋានហើយនិងនីតិរដ្ឋប្រជាធិបតេយ្យអញ្ចឹងក្នុងការបំពេញតួនាទីរបស់លោកជាឯកអគ្គរដ្ឋទូតតើអ្វីដែលជាបញ្ហាប្រឈមសំខាន់បំផុតរបស់លោកក្នុងការជំរុញឲ្យរដ្ឋាភិបាលកម្ពុជានឹងថាគោរពឲ្យបានពេញលេញនៅគោលការណ៍សំខាន់ៗរួមទាំងបញ្ហាសិទ្ធិមនុស្ស I think probably that's the answer to that is that it's best reflected in the areas that we've been working in. បាទហើយសូមអរគុណតើតងជាមួយនឹងចំណុចនេះផងដែរខ្ញុំគិតថាជាចម្លើយរួមគឺវាឆ្លុះបញ្ចាំងតាមរយៈផ្នែកសំខាន់ៗដែលយើងបានលើកឡើងកន្លងមកនេះនៅក្នុងកិច្ចសហប្រតិបត្តិការរបស់យើងជាមួយនឹងប្រជាណាចក្រកម្ពុជានោះបាទ There have been a lot of very big successes and big achievements, both on the part of the government over the last years and on the part of civil society. បាទហើយគួរឲ្យកត់សម្គាល់ផងដែរថាចំពោះកិច្ចការអនុវត្តកន្លងមកនេះហ្នឹងគឺយើងអាចនិយាយបានថាយើងទទួលបានជោគជ័យក៏ដូចជាសមិទ្ធផលដ៏ធំធេងបាទនៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំកន្លងមកនេះក៏ដូចជារយៈពេលមុនផងដែរក៏រួមជាមួយនឹងការសហប្រតិបត្តិការជាមួយនឹងផ្នែកសង្គមស៊ីវិលផងដែរនោះបាទ But there are also a lot of challenges, some of which stem from the tragic experiences that Cambodia had, particularly in the 1970s. បាទហើយទន្ទឹមនោះផងដែរក៏យើងជួបប្រទះបញ្ហាប្រឈមមួយចំនួនដែលប្រទេសកម្ពុជានៅមានដិតដាមសមោលពីអតីតកាលជាពិសេសជាងគេកំឡុងទសវត្សរ៍ឆ្នាំ 70 នោះបាទ And the destruction that was done then, both to the systems for provision of services like health and education, but also to other systems that are important in the protection of individual rights.
បាទហើយនៅក្នុងនោះក៏មានការបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធផ្សេងៗនៅក្នុងប្រទេសកម្ពុជាជាពិសេសជាងគេគឺផ្នែកសុខាភិបាលក៏ដូចជាវិស័យអប់រំក៏ដូចជាប្រព័ន្ធផ្សេងៗទៀតដែលជាស្មារតីសំខាន់នៅក្នុងការការពារសិទ្ធិបុគ្គលរបស់ប្រជាពលរដ្ឋកម្ពុជានោះបាទ So, as I said, we have in recent years in our work on human rights issues, we've paid particular attention to land rights, which have been problematic, partly because of the loss of any complete land register during the 1970s, to women's rights, which we see as fundamentally important in any society. And to issues around democracy. In particular, we've been keen to support both the authorities and interested parts of civil society in ensuring that there's a strong and effective system for management of elections. បាទហើយអញ្ចឹងតកតងជាមួយនឹងចំណុចនេះផងដែរក៏យើងបានកលេចឃើញកាលពីប្រហែលឆ្នាំកន្លងមកនេះហ្នឹងគឺបញ្ហាដែលយើងជួបប្រទះក៏ដូចជាការប្រឈមភាគច្រើនគឺពាក់ព័ន្ធជាមួយនឹងការគោរពសិទ្ធិមនុស្សហើយជាពិសេសជាងគេគឺសិទ្ធិកាន់កាប់ដីធ្លីបាទដោយសារមូលហេតុសំខាន់គឺដោយសារប្រជាជនហ្នឹងគឺគាត់អាចថាបាត់បង់នៅកម្មសិទ្ធិផ្លូវច្បាប់របស់គាត់ចំពោះដីធ្លីរបស់គាត់ព្រោះដោយសារយើងមានប្រវត្តិដិតដាមពីទសវត្សរ៍ឆ្នាំ70កន្លងមកនេះហើយទស្សនវិជ្ជាមួយទៀតតកតងជាមួយនឹងបញ្ហាសិទ្ធិមនុស្សក៏ពាក់ព័ន្ធជាមួយនឹងការគោរពសិទ្ធិស្ត្រីផងដែរដែលជាសិទ្ធិមូលដ្ឋានគ្រឹះសម្រាប់ស្ត្រីគ្រប់រូបហើយមកទស្សនវិជ្ជាមួយបែបទៀតគឺតកតងជាមួយនឹងការគោរពលទ្ធិប្រជាធិបតេយ្យដែលនៅក្នុងនោះសហភាពអឺរ៉ុបបានធ្វើការសហការជាមួយនឹងអាជ្ញាធររាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាសង្គមស៊ីវិលផងដែរដើម្បីធ្វើយ៉ាងណាឲ្យយើងបង្កើតបានជាប្រព័ន្ធមួយដែលមានភាពរឹងមាំដើម្បីជំរុញឲ្យមានការគោរពសិទ្ធិគ្នាទៅវិញទៅមកនោះបាទ សូមអរគុណច្រើនលោកអគ្គរដ្ឋទូតដោយសារតែបញ្ហាថ្មីៗនេះមានការកើតឡើងមួយចំនួនដែលគួរឲ្យចាប់អារម្មណ៍គឺករណីជាក់ស្ដែងគឺថាបច្ចុប្បន្ននេះគឺថារដ្ឋាភិបាលបានចេញវិធានការក្នុងការបិទវិទ្យាស្ថានជាតិប្រជាធិបតេយ្យដែលគេដឹងថាមានប្រភពមកពីសហរដ្ឋអាមេរិកហើយទន្ទឹមនឹងនោះដែរក៏មានការរឹតបន្តឹងទៅលើអង្គការសង្គមស៊ីវិលជាច្រើនពាក់ព័ន្ធជាមួយនឹងការប្រប្រាស់ច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលហើយវិទ្យុមួយចំនួនក៏រងការបិទការផ្សាយដែរហើយក្នុងនោះជាពិសេសក្នុងផងដែរនោះគឺកាសែត The Cambodia Daily នេះក៏ប្រឈមជាមួយនឹងការបិទដោយសារតែបញ្ហាការមិនបងប្អូនដូចជាដើមការលើកឡើងបរដ្ឋាភិបាលតើលោកយល់ឃើញថាបញ្ហាទាំងអស់នេះនឹងមានផលប៉ះពាល់សម្រាប់ប្រទេសកម្ពុជាកម្រិតណាដែរនៅពេលដែលប្រទេសកម្ពុជានឹងត្រៀមនឹងរៀបចំការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខនេះបាទ I think in general our view would be that a free media is of fundamental importance as an underpinning of pluralist democracy. បាទសូមអរគុណជាទូទៅគឺយើងឃើញថាការជំរុញឲ្យមានប្រព័ន្ធសារព័ត៌មានប្រកបដោយភាពសេរីហ្នឹងគឺជាមូលដ្ឋានគ្រឹះរបស់ប្រទេសកម្ពុជាដែលបើសិនជាយើងចង់ជំរុញឲ្យមានប្រព័ន្ធលទ្ធិប្រជាធិបតេយ្យពហុបកនោះបាទ And more widely, open discussion of issues that are important to the Cambodian people is the best support for effective policy making by government. បាទហើយនៅក្នុងនោះក៏យើងក៏បីជំរុញឲ្យមានការពិភាក្សាគ្នាដោយបើកទូលាយបាទជាមួយនឹងប្រជាជនកម្ពុជាគ្រប់រូបបើសិនជាយើងចង់ជំរុញឲ្យមានការអនុវត្តឲ្យបានល្អប្រសើរនោះបាទ I think it's important that there be space for criticism. Criticism isn't necessarily correct, but it's important that people have the ability to say where they think policies are going wrong or their implementation is going wrong, and it helps to encourage those in authority in any country to have a look at what they're doing and make sure they're doing things as well as they can. បាទហើយក៏យើងគិតថាជាការសំខាន់ផងដែរដែលផ្ដល់ឱកាសដល់ប្រជាពលរដ្ឋនៅក្នុងការធ្វើការតិទៀនដើម្បីធ្វើការស្ថាបនាដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងគឺអាចនិយាយចេញនៅអ្វីដែលខ្លួនយល់ឃើញថា
មានចំណុចខ្វះខាតទាក់ទងជាមួយនឹងគោលនយោបាយរបស់រដ្ឋាភិបាលហើយនេះក៏ជាឱកាសល្អប្រសើរដល់រដ្ឋាភិបាលនៅក្នុងការពិនិត្យមើលអំពីគោលនយោបាយរបស់ខ្លួនថាតើមានលក្ខណៈបែបណាថាតើការអនុវត្តនៅគោលនយោបាយរបស់ខ្លួនហ្នឹងគឺមានប្រសិទ្ធភាពបែបណាមិនតែចំពោះប្រទេសកម្ពុជាទេគឺគ្រប់បណ្ដាប្រទេសទាំងអស់ដែលថាយើងត្រូវតែពិនិត្យមើលហើយដើម្បីឃើញចំណុចខ្វះខាតហើយយើងអាចកែលម្អបែបណាបាននោះបាទ And it's particularly important ahead of next July's National Assembly election, in order for that election to be free and to be seen, most importantly by the electorate, to be seen to be free. It's very important that the media, civil society and political parties should be able to carry out their legitimate roles without threats and without excessive restrictions. បាទហើយតកតងជាមួយនឹងការឈ្មោះទៅរកការបោះឆ្នោតបាទនៅឆ្នាំក្រោយហ្នឹងគឺថាជាការសំខាន់មែនទែនដែលធ្វើយ៉ាងណាជំរុញឲ្យនីតិវិធីក៏ដូចជាដំណើរការនៃការបោះឆ្នោតហ្នឹងគឺមានភាពបាទសេរីត្រឹមត្រូវផ្សេងៗជាដើមហ្នឹងដើម្បីធ្វើយ៉ាងណាជាពិសេសជាងគេគឺផ្ដល់ឱកាសយ៉ាងណាឲ្យបណ្ដាគណៈបកនយោបាយទាំងឡាយហ្នឹងគឺអាចបំពេញនៅតួនាទីរបស់ខ្លួនបាននៅក្នុងការធ្វើយុទ្ធនាការផ្សេងៗដោយមិនមានការបំផិតបំភ័យឬមួយក៏បង្ខិតបង្ខំផ្សេងៗនោះបាទ And in that context, it's worrying to see what many people are interpreting as a series of actions against critics of the government. បាទហើយនៅក្នុងបរិបទផងនេះផងដែរហ្នឹងគឺមានទស្សនវិជ្ជាមួយចំនួនទៀតដែលគេមើលឃើញថាការសកម្មភាពមួយចំនួនហ្នឹងគឺបានធ្វើឡើងហើយជាការតិទៀនបាទចំពោះរដ្ឋាភិបាលឬមួយក៏អីផ្សេងៗនោះបាទ I should underline, I believe that any organisation operating in Cambodia, as in any other country, should respect the law. បាទហើយគួរឲ្យកត់សម្គាល់ផងដែរថាគ្រប់អង្គការទាំងឡាយដែលប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាក៏បីត្រូវតែធ្វើការគោរពនៅច្បាប់ដែលមាននៅក្នុងប្រទេសកម្ពុជាមិនថាតែប្រទេសកម្ពុជាប្រទេសផ្សេងក៏ដូចគ្នាផងដែរនោះបាទ But we would expect the Cambodian authorities to apply the law in a reasonable and equitable way. បាទហើយទន្ទឹមនោះក៏យើងសង្ឃឹមថារដ្ឋាភិបាលកម្ពុជាហ្នឹងក៏អនុវត្តច្បាប់របស់ខ្លួនហ្នឹងប្រកបដោយភាពត្រឹមត្រូវនិងប្រកបដោយសមភាពផងដែរនោះបាទ បាទសូមអរគុណច្រើនលោកឯករដ្ឋទូតដោយសារតែយើងសល់ប្រហែល2នាទីក្នុងវគ្គទី1នេះខ្ញុំចង់ភ្ជាប់សំណួរមួយខ្លីបន្តិចសិនដើម្បីឲ្យលោកចាប់អារម្មណ៍បន្តិចថាកន្លងមកខ្ញុំសង្កេតឃើញថារដ្ឋាភិបាលមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលតែលើកឡើងថាបើសិនជាមានរដ្ឋណាមួយលើកឡើងពីបញ្ហាសិទ្ធិមនុស្សឬក៏លទ្ធិប្រជាធិបតេយ្យរបស់កម្ពុជាចាត់ទុកថាជាការរំលោភបំពានទៅលើអធិបតេយ្យភាពឯករាជ្យភាពហើយនិងគោលការណ៍មិនជាតិជ្រែកមកលើកិច្ចការផ្ទៃក្នុងរបស់ប្រទេសកម្ពុជាអញ្ចឹងតើលោកយល់ថានៅពេលដែលយើងនិយាយពីសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យដែលជាគោលការណ៍សកលរបស់រដ្ឋមួយថាតើនេះជាការរំលោភបំពានទៅលើអធិបតេយ្យភាពឯករាជ្យភាពនិងគោលការណ៍មិនជាតិជ្រែកផ្ទៃក្នុងនេះ We certainly don't see it as interference in Cambodia's internal affairs to raise human rights issues. បាទតកតងជាមួយនឹងចំណុចនេះផងដែរការដែលយើងលើកឡើងអំពីទស្សនវិជ្ជានៃការគោរពសិទ្ធិមនុស្សហ្នឹងហាក់ដូចជាមិនមែនជាការជ្រៀតជ្រែកចំពោះបញ្ហាផ្ទៃក្នុងនៅក្នុងប្រទេសណាមួយនោះទេបាទ And similarly, we wouldn't see it as interference for other countries to raise human rights issues in the European Union as a whole or in individual countries of the European Union. បាទហើយទន្ទឹមនោះផងដែរក៏យើងមិនចាត់ទុកថាការលើកឡើងអំពីស្ថានភាពសិទ្ធិមនុស្សបាទរបស់សហភាពអឺរ៉ុបដោយប្រទេសផ្សេងថាជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់សហភាពអឺរ៉ុបនោះដែរបាទ We are all signatories to the same international agreements in terms of respect for fundamental human rights. ព្រោះថាបណ្ដាប្រទេសទាំងអស់ហើយយើងទាំងអស់គ្នាហ្នឹងគឺជាហត្ថលេខីដ៏សំខាន់នៃកិច្ចព្រមព្រៀងទាំងឡាយជាលក្ខណៈអន្តរជាតិនោះបាទ And indeed, there are systems, including what's known as the Universal Periodic Review through the Human Rights the Human Rights Committee in Geneva, under which each country comes every few years to present its record in terms of human rights, and to have that record subject to questions and recommendations from other countries.
បាទហើយចំណុចដែលយើងគួរកត់សម្គាល់ផងដែរថាជាទូទៅគឺយើងមានការពិនិត្យមើលជាប្រចាំជាសកលបាទចំពោះស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនីមួយៗនៅលើពិភពលោកដែលប្រព្រឹត្តឡើងជាទូទៅគឺនៅទីក្រុងហ្សឺណែវដែលធ្វើការត្រួតពិនិត្យពី3ឆ្នាំម្ដងអញ្ចឹងតើតងជាមួយនឹងស្ថានភាពការគ្រប់សិទ្ធិមនុស្សនៅក្នុងបណ្ដាប្រទេសផ្សេងៗហើយក៏ជាឱកាសមួយសម្រាប់ជាការលើកជាសំណួរពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សក៏ដូចជាការផ្ដល់អនុសាសន៍ពាក់ព័ន្ធផងដែរនោះបាទ I think that's a healthy and a useful process, and as I said earlier, I certainly wouldn't pretend that the EU or its member states are immune from criticism. បាទហើយអញ្ចឹងខ្ញុំជឿជាក់ថានីតិវិធីបែបនេះគឺជានីតិវិធីមួយដ៏ល្អប្រសើរបាទហើយដូចដែលយើងបានបញ្ជាក់កន្លងមកអញ្ចឹងបើសិនជាមានប្រទេសណាមួយធ្វើការអត្ថាធិប្បាយទាក់ទងមួយនឹងស្ថានភាពសិទ្ធិមនុស្សនៅក្នុងសហភាពអឺរ៉ុបហ្នឹងក៏យើងមិនចាត់ទុកថាជាការជ្រៀតជ្រែកដែរបាទបាទសូមអរគុណច្រើនលោកឯករដ្ឋទូតដែលបានជួយបំភ្លឺពាក់ព័ន្ធជាមួយនឹងគោលការណ៍នេះបាទហើយដោយសារតែយើងដល់ពេលដែលសម្រាប់ពាក់កណ្ដាលកម្មវិធីអញ្ចឹងយើងខ្ញុំសូមសម្រាប់បន្តិចសិនមុននឹងបន្តទទួលប្រិយមិត្តតាមខ្សែទូរស័ព្ទបាទសូមអរគុណកម្មវិធីវិភាគព្រឹត្តិការណ៍ប្រចាំសប្តាហ៍គឺជាកម្មវិធីមួយវិភាគអំពីព្រឹត្តិការណ៍ថ្មីៗហើយសំខាន់នៅក្នុងសង្គមកម្មវិធីនេះមានផ្សាយផ្ទាល់រៀងរាល់ថ្ងៃសុក្រវេលាម៉ោង 11 រហូតដល់ម៉ោង 12 ថ្ងៃត្រង់តាមរយៈវិទ្យុ VO FM 105.5 MHz នៅរាជធានីភ្នំពេញនិងផ្សាយបន្តផ្ទាល់តាមវិទ្យុ FM 102.5 MHz នៅខេត្តព្រះសីហនុ FM 88 MHz នៅខេត្តបាត់ដំបងវិទ្យុ FM 88 MHz នៅខេត្តសៀមរាបនិងវិទ្យុផ្កាព្រៃ FM 101.75 MHz នៅខេត្តរតនគិរីប្រិយមិត្តទាំងអស់អាចហៅមកកាន់ទូរស័ព្ទលេខ016 060និង098 20 គុត 17បាទសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ការផ្សាយបន្តសារជាថ្មីប្រិយមិត្តអ្នកស្ដាប់នៅថ្ងៃនេះគឺយើងជជែកផ្ទាល់ជាមួយនឹងលោកឯកអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំនៅប្រទេសកម្ពុជាគឺលោកឯករដ្ឋទូត George Edgar ហើយប្រធានបទរបស់យើងនៅថ្ងៃនេះគឺជជែកពីទួនាទីរបស់សហភាពអឺរ៉ុបក្នុងការគ្រប់គ្រងការអភិវឌ្ឍសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាកិច្ចបន្ទាប់គឺយើងភ្ជាប់ជាមួយនឹងប្រិយមិត្តតាមខ្សែទូរស័ព្ទដែលមានឈ្មោះថាលោកពេជ្រដែលអញ្ជើញមកពីកំពង់ចាមសូមជម្រាបសួរលោកពេជ្របាទជម្រាបសួរលោកពេជ្របាទបាទសូមអញ្ជើញលោកពេជ្រផ្ដោតជាសំណួររំតិយោបល់ទៅកាន់លោកឯករដ្ឋទូតបាទខ្ញុំសូមមានសំណួរទៅខាងឯករដ្ឋទូតហ្នឹងអត់ទេសហគមន៍អឺរ៉ុបបាទឯករដ្ឋទូតសហគមន៍អឺរ៉ុបសហគមន៍អឺរ៉ុបអញ្ចឹងសហភាពអឺរ៉ុបបាទសហភាពអញ្ចឹងបញ្ហារឿងបិទវិទ្យុបិទការព័ត៌មានអីដែលមិនឲ្យប្រជាពលរដ្ឋស្ដាប់ឬមួយមិនឲ្យប្រជាពលរដ្ឋយល់ដឹងហ្នឹងនេះជាការរំលោភសិទ្ធិមនុស្សដែរឬមួយយ៉ាងម៉េចហ្នឹងបាទខ្ញុំមានសំណួរប៉ុណ្ណឹងខ្ញុំចង់ដឹងប៉ុណ្ណឹងពួកឯងការចំនួនពលពតបិទអារឿងបិទវិទ្យុយ៉ាងណាមិនឲ្យប្រជាជនដឹងមិនឲ្យប្រជាជនលឺហើយមូលហេតុហ្នឹងហើយបានធ្វើឲ្យប្រជាជនខ្មែរហ្នឹងដូចឆ្លាក់អស់ជាងពលរដ្ឋបាទសូមអរគុណច្រើនលោកពេជ្របាទដែលបានដល់ជាសំណួរចំទៅនោះបាទសូមមុននឹងជួននីតិដល់លោកឯករដ្ឋទូតយើងនឹងទទួលប្រិមិត្តមួយរូបទៀតបាទលោកបញ្ញាមកពីពោធិ៍សាត់បាទសូមជើញលោកបញ្ញាបាទបាទទទួលជួបគិតនោះទទួលទំនុំទៅលោកបាទសិទ្ធិប្រកបតែប្រទេសណាក៏មានច្បាប់ដែរបាទក៏ប៉ុន្តែច្បាប់កម្ពុជាហ្នឹងពីមុនមិញរដ្ឋាភិបាលលេបអ្នកនេះលេបមនុស្សបានអាចដូចជាស្ដាប់ឬការអនុវត្តច្បាប់រៀងភាសាដល់លេបប្របាក់ដោយការប្រគួតប្រជែងបោះឆ្នោតនេះណាហើយគេដាក់ទៅក៏កែតាមចិត្តតាមផងយ៉ាងតែក្រុមឬបកពួកវាមិនមែនពីច្បាប់ឆ្លុះបញ្ចាំងឬការពៀបដល់ចំណុចរួមរបស់ជាតិនឹងការគោរពច្បាប់ឬការអនុវត្តច្បាប់ការជារិទ្ធិនឹងយល់ឃើញយ៉ាងម៉េចដែរបាទរូបប៉ុណ្ណឹងអរគុណបាទសូមអរគុណច្រើនលោកបញ្ញាបាទសូមអរគុណច្រើនដែលសំណួរល្អបាទសូមជួននីតិនេះដល់លោកឯកអគ្គរដ្ឋទូតបាទសូមជើញThanks. I don't want to comment in detail on the issue of the radio stations because I only know what I've read in the press about it and I'm not familiar with the detail. បាទសូមអរគុណបាទចំពោះសំណួរទាំងឡាយហ្នឹងបាទតកតងជាមួយនឹងសំណួរដែលបានលើកឡើងហ្នឹងគឺខ្ញុំសូមមិនអត្ថាធិប្បាយលម្អិតទេព្រោះយើងមានសេចក្តីប្រកាសព័ត៌មានរបស់យើងដែលបានធ្វើកន្លងមកហើយបាទ
But what I would say is that if action towards radio stations is being taken under the law, then this is really a point where the rule of law, in the strongest sense, is fundamental. ក៏ប៉ុន្តែអ្វីដែលខ្ញុំអាចលើកឡើងជាសង្ខេបបានហ្នឹងគឺតកតងជាមួយនឹងការចុះឈ្មោះបោះឆ្នោតដែលយើងបានធ្វើឡើងស្របទៅតាមនីតិវិធីរបស់ច្បាប់ហើយក៏ជាមូលដ្ឋានគ្រឹះនៅក្នុងបណ្ដាប្រទេសដែលជានីតិរដ្ឋផងដែរនោះបាទ in the sense that that for action to be taken against an individual or an organisation, there has to be a clear breach of the law. បាទហើយចំពោះការចាត់វិធានការបែបណាមួយចំពោះបុគ្គលណាមួយឬមួយក៏ស្ថាប័នណាមួយគឺគប្បីត្រូវតែមានហេតុផលដែលជាក់លាក់បាទ And there should be a process by which, if there are accusations, as I say, against an individual or an organisation, a process by which they can respond to those and have an opportunity to defend themselves. បាទហើយអញ្ចឹងតើយើងអាចបញ្ជាក់ថាមានការរំលោភបំពានចំពោះច្បាប់នៅបាទហើយរួមគ្នានេះផងដែរក៏គប្បីតែមាននីតិវិធីដែលអនុវត្តឲ្យបានត្រឹមត្រូវមានន័យថាមានការជូនដំណឹងមាននីតិវិធីហើយមានពេលវេលាមួយដើម្បីឲ្យស្ថាប័នឬមួយក៏បុគ្គលទាំងអស់នោះហ្នឹងអាចមានឱកាសនៅក្នុងការបញ្យល់ត្រឡប់មកវិញនោះបាទបាទសូមឯករាជទូតជួយបំភ្លឺសំណួររបស់ខ្ញុំម្ដងបាទខ្ញុំចង់សួរជាសំណួរថាដោយសារតែជាក់ស្ដែងហាក់ដូចជាមានការឃ្លាតគ្នាកាន់តែឆ្ងាយទៅរវាងសហគមន៍អឺរ៉ុបហើយនិងលោកខាងលិចជាមួយនឹងកម្ពុជាបើប្រៀបធៀបជាមួយនឹងមហាអំណាចចិនដែលកាន់តែមានឥទ្ធិពលខ្លាំងនៅក្នុងប្រទេសកម្ពុជាទាំងផ្នែកជំនួយផ្នែកវិនិយោគពាណិជ្ជកម្មជាដើមហើយសហរដ្ឋអាមេរិកគឺកំពុងរងការរិះគន់ជាច្រើនពីរដ្ឋាភិបាលកម្ពុជាអញ្ចឹងថាតើការកើនឡើងឥទ្ធិពលរបស់ប្រទេសចិននេះជាឱកាសឬក៏ជាការគំរាមកំហែងទៅដល់សហគមន៍អឺរ៉ុបក្នុងការពង្រឹងឥទ្ធិពលរបស់ខ្លួននៅក្នុងប្រជាជាតិកម្ពុជាបាទ Well, first, I think it's up to the Cambodian government to decide what kind of relationship it has with any given country or region of the world. បាទតកតងជាមួយនឹងសំណួរនេះផងដែរគឺថាអ្វីៗគឺអាស្រ័យតែទៅលើគោលជំហររបស់រដ្ឋាភិបាលកម្ពុជាចំពោះបណ្ដាប្រទេសទាំងអស់នោះបាទ China has clearly played an important role over the last few years. It's the biggest provider of loan finance and of support for infrastructure development in Cambodia, and it's the biggest supplier of goods imported into Cambodia. បាទហើយជាការពិតដែលថាប្រទេសចិននៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះគឺជាប្រទេសមួយដ៏ធំបាទហើយដែលបានផ្ដល់កម្ចីក៏ដូចជាធ្វើការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុក៏ដូចជាការផ្ដល់ជំនួយអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជាយ៉ាងច្រើនបាទហើយក៏ជាដៃគូមួយដ៏សំខាន់នៅក្នុងការផ្គត់ផ្គង់ទំនិញផ្សេងៗបាទនៅក្នុងប្រទេសកម្ពុជាផងដែរនោះបាទ On the other hand, the European Union is the biggest destination for exports from Cambodia. ក៏ប៉ុន្តែបើសិនជាយើងកលេចមើលអំពីការនាំចេញរបស់ប្រទេសកម្ពុជាទៅក្រៅប្រទេសវិញគឺសហភាពអឺរ៉ុបគឺជាគោលដៅដ៏ធំជាងគេបំផុតបាទសម្រាប់ការនាំចេញទំនិញកម្ពុជានោះបាទ And the European Union and its member states together are the biggest provider of grant assistance to Cambodia. បាទហើយបើសិនជាយើងកលេចមើលអំពីបណ្ដាប្រទេសជាសមាជិករួមគ្នារបស់សហភាពអឺរ៉ុបហ្នឹងគឺជាអ្នកផ្ដល់ជំនួយដ៏ធំជាងគេបំផុតបាទនៅក្នុងប្រទេសកម្ពុជាបាទ So I think both those roles are very important. អញ្ចឹងត្រឡប់មកវិញគឺយើងឃើញថាតួអង្គទាំងពីរហ្នឹងគឺជាតួអង្គយ៉ាងសំខាន់បាទនៅក្នុងប្រទេសកម្ពុជាបាទ And while we would certainly like to see more exports from the EU coming into Cambodia and greater investment from EU companies, I think that's a normal kind of commercial competition. បាទហើយបើសិនជាយើងកលេចមើលអំពីការជំរុញការនាំចេញពីសហភាពអឺរ៉ុបវិញជាទូទៅទេដែលថាសហភាពអឺរ៉ុបក៏ចង់ជំរុញឲ្យមានការនាំចេញពីសហភាពអឺរ៉ុបមកកាន់ប្រទេសកម្ពុជាផងដែរនោះបាទ So I wouldn't really see our role, China's role and the US role in Cambodia as a competition for influence.
អញ្ចឹងយើងមិនបានមើលឃើញអំពីទួនាទីរបស់ប្រទេសចិនឬមួយក៏សហរដ្ឋអាមេរិកហ្នឹងថាជាការគម្រាមកំហែងឬមួយក៏ជាការប្រកួតប្រជែងចំពោះសហភាពអឺរ៉ុបនោះទេបាទបាទសូមអរគុណច្រើនលោកឯកអគ្គរដ្ឋទូតបាទខ្ញុំមានសំណួរមួយតាមរយៈ Facebook របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាគឺប្រិមិត្តម្នាក់បានសួរថាលោកចែកញិនក៏បានសួរថាតើសេចក្តីតើ EU សហភាពអឺរ៉ុបនឹងមានសេចក្តីសម្រេចយ៉ាងម៉េចដែរលើប្រទេសកម្ពុជានៅពេលដែលប្រទេសកម្ពុជានេះគឺថាដូចថាលេងគោរពកិច្ចប្រព្រឹត្តទៅកុំប៉ារីសហើយនឹងលេងគោរពគោលការណ៍សិទ្ធិមនុស្សដែលមាននៅក្នុងប្រទេសកម្ពុជានេះ the Paris Peace Accord and also the fundamental human rights. I don't think I'm going to talk about the Paris Peace Accords because the EU wasn't one of the signatories of the Paris Peace Accords. បាទហើយតើតងជាមួយនឹងចំណុចនេះផងដែរគឺថាយើងសូមរក្សាសិទ្ធិមិនអត្ថាធិប្បាយបាទចំពោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះទេព្រោះថាសហភាពអឺរ៉ុបមិនមែនជាហត្ថលេខីនៃកិច្ចព្រមព្រៀงនេះនោះទេបាទ More generally I think it's more helpful to to put things in a positive sense. We see an important part of our role here as supporting the government of Cambodia in carrying out reform programs. បាទហើយបើសិនជាយើងកលេចមើលអំពីទស្សនវិជ្ជាទូទៅវិញគឺយើងគប្បីធ្វើការពិនិត្យមើលអំពីទួនាទីនៃការជួយរបស់សហភាពអឺរ៉ុបនៅក្នុងប្រទេសកម្ពុជាគឺយើងដើរតួនាទីនៅក្នុងការជួយគ្រប់គ្រងដល់រដ្ឋាភិបាលកម្ពុជានៅក្នុងការធ្វើកំណែតម្រង់ផ្សេងៗនោះបាទ and for me the work that we do with the Ministry of Education in the education sector is particularly important. បាទហើយចំពោះរូបខ្ញុំផ្ទាល់តែម្ដងការធ្វើការងារក៏ដូចជាការសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាកម្ពុជាហ្នឹងគឺជាប្រការដ៏សំខាន់មែនទែនបាទ Because for Cambodia's future making sure that all of Cambodia's children have access to education and that education is of a high quality is maybe the most important thing there is. បាទហើយចំពោះយើងផ្ទាល់ហើយក៏ដូចជាចំពោះប្រទេសកម្ពុជាផងដែរដើម្បីអនាគតល្អប្រសើរហ្នឹងគឺយើងគិតថាការផ្ដល់ការអប់រំការទទួលបានការអប់រំហើយការអប់រំដែលប្រកបដោយគុណភាពល្អប្រសើរហ្នឹងគឺជាកត្តាដ៏សំខាន់ខ្លាំងមែនទែនដើម្បីកសាងអនាគតរបស់កុមារកម្ពុជាជំនាន់ក្រោយនោះបាទ And that sort of engagement, that sort of cooperation with the Cambodian government is a long-term engagement and not something we would ever, so to speak, switch on and off in response to day-to-day events. បាទហើយអញ្ចឹងកិច្ចខិតខំប្រឹងប្រែងក៏ដូចជាការសន្យារបស់យើងចំពោះប្រទេសកម្ពុជាហ្នឹងគឺជាការសន្យារយៈពេលយូរអង្វែងអញ្ចឹងគឺស្មារតីរបស់យើងមិនអាចផ្លាស់ប្ដូរងាយឬមួយក៏ប្រែប្រួលឆាប់ទៅតាមស្ថានភាពដែលតែងតែមានការប្រែប្រួលជាប្រចាំនោះទេបាទ and ultimately I think respect for human rights and an effective and functioning democracy is something we support in Cambodia not for our interests but because it's important to the long-term stability and development of Cambodia. បាទហើយបើសិនជាយើងកលេចមើលជាអត្ថប្រយោជន៍ចុងក្រោយតើតើជាមួយនឹងការគ្រប់សិទ្ធិមនុស្សក៏ដូចជាការជំរុញឲ្យមានលទ្ធិជាតិបតៃនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺមិនមែនជាអ្វីដែលផ្ដល់ជាផលចំណេញដល់សហភាពអឺរ៉ុបនោះទេគឺជាការផ្ដល់ចំណេញដល់ប្រទេសកម្ពុជាខ្លួនឯងជាពិសេសជាងគេគឺតើតើជាមួយនឹងការជំរុញឲ្យបាននៅស្ថិរភាពនៅក្នុងប្រទេសក៏ដូចជាការអភិវឌ្ឍប្រទេសនោះបាទ Looking forward to next year's elections, I think everybody wants to see elections which are accepted by the voters and accepted by all the political parties as having been free and fair. បាទហើយបើសិនជាយើងកលេចមើលអំពីទស្សនវិជ្ជានៃការបោះឆ្នោតនៅឆ្នាំក្រោយវិញគឺយើងឃើញថាជាទូទៅគឺយើងចង់ឲ្យលទ្ធផលនៃការបោះឆ្នោតហ្នឹងគឺអាចទទួលយកបានពីសំណាក់ប្រជាជនដែលគាត់ទៅបោះឆ្នោតគ្រប់រូបហើយអាចទទួលបានពីសំណាក់គណៈបកនយោបាយផ្សេងៗគ្នាផងដែរនោះបាទ And it seems to me that an active civil society involved in elections issues and an active press observing and commenting on elections issues
are one of the best ways of convincing people that the electoral process has been well run. បាទហើយចំពោះយើងផ្ទាល់តែម្ដងគឺការចូលរួមយ៉ាងសកម្មពីសំណាក់សង្គមស៊ីវិលក៏ដូចជាបណ្ដាញសារព័ត៌មានហ្នឹងគឺដើរតួនាទីយ៉ាងសំខាន់ខ្លាំងមែនទែននៅក្នុងការបញ្ជ្រាបក៏ដូចជាការជំរុញឲ្យប្រជាជនគាត់ជឿជាក់ថាលទ្ធផលនៃការបោះឆ្នោតហ្នឹងគឺគួរជាទីអាចទុកចិត្តបានហើយអាចទទួលយកបាននោះបាទ And that's why I've spoken about the importance of civil society and the press being able to carry out their legitimate roles in the run-up to the election. បាទហើយអញ្ចឹងហើយបានជាខ្ញុំតែងតែលើកឡើងអំពីសារៈសំខាន់នៃការចូលរួមពីសំណាក់សង្គមស៊ីវិលក៏ដូចជាបណ្ដាញសារព័ត៌មានដើម្បីជំរុញយ៉ាងណាឲ្យការបោះឆ្នោតហ្នឹងប្រព្រឹត្តទៅដោយមានភាពត្រឹមត្រូវអាចទទួលយកបាននោះបាទ បាទសូមអរគុណច្រើនលោកឯករដ្ឋទូតហើយជាបន្តទៀតគឺយើងសូមភ្ជាប់ជាមួយនឹងប្រិមិត្តរបស់យើងថាជាប្រិមិត្តចុងក្រោយហើយបាទគឺលោកវិភូដែលជាប្រិមិត្តមកពីរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកវិភូបាទ បាទជំរាបសួរទីកោបាទអរគុណដែលបានភ្ជាប់ឲ្យចូល បាទសូមអញ្ជើញបាទ បាទខ្ញុំមានសំណួរខ្លះជូនទៅអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំប្រទេសកម្ពុជាសំណួរដែលខ្ញុំចោទសួរហ្នឹងគឺផ្ដោតទៅលើអ្នកវិនិយោគិនជាពិសេសកម្ពុជាយើងបច្ចុប្បន្នភាគច្រើនវិនិយោគមកពីប្រទេសចិនហើយបែកខាងអឺរ៉ុបហើយសហរដ្ឋអាមេរិកហើយជាមានអ្នកវិនិយោគច្រើនមកពីមានតាមកពីខាងរដ្ឋាភិបាលកម្ពុជាឬក៏បែកខាងរដ្ឋាភិបាលបែកអឺរ៉ុបឬក៏អាមេរិកដែលគេមិនចង់ជួយកម្ពុជាបានជាច្រើនមានតែវិនិយោគចិនបាទមានកំណត់នេះបាទសូមអរគុណច្រើនលោកវិភូបាទសូមបាទ សូមជូនទីនេះជូនលោកអគ្គរដ្ឋទូតបាទខ្ញុំសូមបន្ថែមបន្តិចខ្លីដោយសារតែបញ្ហាដោយថាប្រទេសចិនជាទូទៅគឺមិនមានការលើកឡើងពាក់ព័ន្ធជាមួយនឹងបញ្ហាសិទ្ធិមនុស្សជាប់ជាមួយនឹងការផ្ដល់ជំនួយការវិនិយោគអីទេបាទប៉ុន្តែបើប្រទេសដែលមកពីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកនោះភាគច្រើនគឺមានដូចថាគោលការណ៍សំខាន់គឺពាក់ព័ន្ធជាមួយនឹងសិទ្ធិមនុស្សសិទ្ធិសេរីភាពជាមូលដ្ឋានលទ្ធិជាតិបតេយ្យជាដើមអញ្ចឹងជាការឆ្លើយតបទៅសំណួររបស់លោកវិភូសូមអញ្ជើញលោកអគ្គរដ្ឋទូតភ្ជាប់បញ្ហាទាំងនេះបាទសូមអញ្ជើញ respond thank you Okay, for me those are two separate questions. So first of all, in terms of investment, yes, it's true. We would like to see more European Union investment in Cambodia. But ហើយសូមអរគុណហើយចំពោះសំណួរនេះគឺជាសំណួរពីរដាច់ដោយឡែកពីគ្នាបាទហើយជាការពិតដែលថាយើងចង់ឃើញការវិនិយោគឲ្យបានច្រើនជាងមុនពីសំណាក់ក្រុមហ៊ុនរបស់សហភាពអឺរ៉ុបនោះបាទ The European Union is the biggest source of foreign direct investment in ASEAN as a whole, but we are number 4 or 5 in Cambodia. បាទហើយបើសិនជាយើងកលេចមើលអំពីបាទការវិនិយោគដោយផ្ទាល់ពីបរទេសបាទរបស់សហភាពអឺរ៉ុបវិញគឺថានៅក្នុងតំបន់អាស៊ានហ្នឹងគឺដើរតួនាទីឈានមុខគេបាទក៏ប៉ុន្តែបើសិនជាកលេចមើលនៅក្នុងប្រទេសកម្ពុជាវិញគឺយើងឈរលំដាប់ទី4ឬមួយទី5អីចឹងបាទ And I'd like to see us moving up that list. ហើយក៏ជាការរំពឹងទុកផងយើងផងដែរគឺយើងចង់ឲ្យឃើញថាវត្តមានរបស់សហភាពអឺរ៉ុបការវិនិយោគរបស់សហភាពអឺរ៉ុបហ្នឹងគឺកើនឡើងជាលំដាប់នោះបាទ When the European Chamber of Commerce in Cambodia, Eurocham, have asked their members about problems they face in Cambodia, they have generally answered that there are 3 main issues. បាទហើយបើសិនជាយើងកលេចមើលអំពីការផ្ដល់ជាចម្លើយពីសំណាក់សភាពាណិជ្ជកម្មអឺរ៉ុបវិញដែលជាការប្រមូលផ្ដុំរបស់ក្រុមហ៊ុនអឺរ៉ុបផ្សេងៗដែលវិនិយោគនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺយើងឃើញថាបញ្ហាប្រឈមសំខាន់ៗហ្នឹងគឺមាន3បាទ the 3 main issues which can be seen as disincentives to investment. បាទហើយកត្តាទាំង3ហ្នឹងអាចថាជាកត្តាមួយដែលមិនបានផ្ដល់ការលើកទឹកចិត្តគ្រប់គ្រាន់សម្រាប់ទាក់ទាញវិនិយោគិនពីសហភាពអឺរ៉ុបនោះបាទ And those are first of all the availability of qualified workforce. បាទហើយទី1តើតងជាមួយនឹងស្ថានភាពនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺយើងអត់មានកម្លាំងពលកម្មដែលមានជំនាញគ្រប់គ្រាន់សម្រាប់ក្រុមហ៊ុនសហភាពអឺរ៉ុបនោះបាទ In the sense that compared to other countries in the region, young Cambodians tend to need more training, more investment in training.
បាទហើយអញ្ចឹងបើសិនជាយើងប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសជិតខាងនៅក្នុងតំបន់អាស៊ានដូចគ្នាហ្នឹងគឺយើងឃើញថាយុវជនកម្ពុជាចំនួនក្រោយហ្នឹងគឺទាមទារឲ្យមានការបដិបដាលជំនាញវិជ្ជាជីវៈហ្នឹងកាន់តែស៊ីជម្រៅថែមទៀតបាទដើម្បីអាចឆ្លើយតបជាមួយនឹងតម្រូវការរបស់យើងនោះបាទ Second is the high cost of energy and of logistics. បាទហើយកត្តាទី2គឺតកតងជាមួយនឹងថ្លៃចំណាយខ្ពស់ខ្លាំងមែនទែនបាទជាមួយនឹងការប្រើប្រាស់ចរន្តអគ្គិសនីក៏ដូចជាបណ្ដាញភស្តុភារ logistic ការដឹកជូននៃផ្សេងៗនោះបាទ And the third is issues of corruption. បាទហើយកត្តាទី3ដែលជាកត្តារារាំងហ្នឹងគឺអាចជាកត្តាបាទអំពើពុករលួយបាទនៅក្នុងប្រទេសកម្ពុជានោះបាទ And those are all issues on which the government is working, and I'm optimistic that over the coming years we'll see more investment coming from European countries. បាទហើយអញ្ចឹងចំណុចទាំង3នេះគឺរាជរដ្ឋាភិបាលកម្ពុជាហ្នឹងក៏កំពុងតែព្យាយាមខិតខំប្រឹងប្រែងបាទធ្វើកំណែតម្រង់យ៉ាងខ្លាំងក្លាផងដែរហើយយើងក៏សង្ឃឹមថាយ៉ាងមុតមមថានៅពេលអនាគតឆាប់ៗនេះគឺនឹងមានការវិនិយោគច្រើនជាងមុនបាទនៅក្នុងប្រទេសកម្ពុជានោះបាទ On the second question, yes, you're correct that that respect for human rights and common values is part of the agreement on cooperation that the EU and Cambodia signed 20 years ago. បាទហើយតកតងជាមួយនឹងសំណួរទី2ហ្នឹងជាការពិតដែលថាការផ្ដល់ជំនួយរបស់យើងហ្នឹងតែងតែផ្សារភ្ជាប់ជាមួយនឹងការគោរពសិទ្ធិមនុស្សហើយក៏ជាស្មារតីមួយដែលបានចែងបាននៅក្នុងកិច្ចព្រមព្រៀងសហប្រតិបត្តិការរបស់យើងកាលពី20ឆ្នាំមុននេះផងដែរនោះបាទ and that's another reason why it's an area we pay very close attention to. បាទហើយហេតុដូច្នេះហើយបានជាយើងតែងតែធ្វើការយកចិត្តទុកដាក់ខ្ពស់បាទចំពោះការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានោះបាទ បាទសូមអរគុណច្រើនលោកឯកអគ្គរដ្ឋទូត George Edgar បាទ Thank you so much ខ្ញុំមានសំណួរប្រហែលជាសំណួរហ្នឹងគឺប្រហែលជាប្រជាពលរដ្ឋជាទូទៅជាពលរដ្ឋសាមញ្ញគាត់តែងតែយល់ថានៅពេលដែលយើងនិយាយពីទំនាក់ទំនងការបរទេសទំនាក់ទំនងការទូតរវាងប្រទេសមួយទៅប្រទេសមួយរវាងសហគមន៍មួយសហភាពមួយទៅប្រទេសមួយទៀតគឺគេតែងយល់ថាគឺធ្វើឡើងដើម្បីផលប្រយោជន៍អញ្ចឹងថាតើអ្វីដែលជាផលប្រយោជន៍របស់សហគមន៍អឺរ៉ុបនៅក្នុងការភ្ជាប់ទំនាក់ទំនងជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធជាមួយនឹងគោលការណ៍សំខាន់ៗរួមទាំងបញ្ហាសិទ្ធិមនុស្សផងដែរបាទ interest of the European Union The fundamental interest of the European Union in providing support for Cambodia is similar to the reasons for providing support for other least developed or less developed countries. បាទតើតងជាមួយនឹងចំណុចនេះគឺថាមូលដ្ឋានគ្រឹះដ៏សំខាន់របស់យើងនៅក្នុងការសហប្រតិបត្តិការក៏ដូចជាការផ្តល់ជំនួយបាទនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺมันខុសគ្នាពីការផ្តល់ជំនួយរបស់យើងទៅកាន់បណ្ដាប្រទេសដែលមានការអភិវឌ្ឍតិចតួចផ្សេងៗទៀតនៅលើពិភពលោកនោះទេបាទ It's because we believe everybody has the right to development and that it's wrong that there should be parts of the world's population who are left behind while other parts develop successfully. បាទហើយយើងក៏មានការជឿជាក់យ៉ាងមុតមមផងដែរចំពោះប្រជាជននៅគ្រប់បណ្ដាប្រទេសទាំងអស់នៅលើពិភពលោកដែលគាត់ក៏បីមានសិទ្ធិនៅក្នុងការទទួលបាននៅការអភិវឌ្ឍដ៏ពេញលេញបាទហើយជាការពិតក៏យើងចង់មើលឃើញថាប្រទេសទាំងអស់នោះគឺចូលរួមចំណែកមួយដ៏សំខាន់នៅក្នុងការអភិវឌ្ឍនៅលើពិភពលោកក្នុងគណៈពេលដែលបណ្ដាប្រទេសផ្សេងៗហ្នឹងគឺគាត់កំពុងតែធ្វើការអភិវឌ្ឍប្រទេសរបស់ខ្លួននោះបាទ But from a more selfish point of view, we believe that as the poorer countries in the world get richer, there will be more opportunities for trade and investment that's beneficial to both sides. បាទហើយបើសិនជាយើងកលែងមើលអំពីទស្សនវិជ្ជាមួយចំនួនទៀតហាក់ដូចជាទស្សនវិជ្ជានៃការគិតផលប្រយោជន៍ផងយើងសួនតួវិញគឺថានៅពេលដែលយើងជួយបណ្ដាប្រទេសដែលគាត់ក្រីក្រហ្នឹងទៅគឺជួយឲ្យគាត់អាចក្លាយទៅជាប្រទេសមួយដែលមានចំណូលល្អប្រសើរមានជាងមុនអញ្ចឹងជាដើមអញ្ចឹងនៅពេលដែលប្រជាជនគាត់មានជាងមុនគឺការវិនិយោគជាមួយការធ្វើពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបទៅកាន់បណ្ដាប្រទេសទាំងអស់ហ្នឹងក៏អាចផ្ដល់ជាអត្ថប្រយោជន៍ល្អប្រសើរចំពោះសហភាពអឺរ៉ុបផងដែរនោះបាទ And ultimately that development that supports
that supports an improvement in living standards everywhere in the world is also good for security. បាទហើយបើសិនជាយើងទៅលេខមើលអំពីការជួយឲ្យមានការអភិវឌ្ឍក៏ដូចជាការជួយគ្រប់គ្រងបណ្ដាប្រទេសផ្សេងៗហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យគាត់មានស្ថានភាពនៃការរស់នៅហ្នឹងល្អប្រសើរជាងមុននេះអញ្ចឹងជាដើមហើយកាលណាការរស់នៅគាត់ល្អប្រសើរជាងមុនក៏យើងអាចជួយកាត់បន្ថយនៅបញ្ហាប្រឈមនៃបញ្ហាសន្តិសុខនៅលើពិភពលោកផងដែរនោះបាទ Because if countries can develop in a way that supports peace and economic success, then we're less likely to see conflicts. បាទហើយអញ្ចឹងបើសិនជាប្រទេសនីមួយៗហ្នឹងគឺគាត់អាចធ្វើការអភិវឌ្ឍប្រទេសរបស់ខ្លួនហ្នឹងបានល្អប្រសើរគឺយើងនឹងសង្កេតឃើញថាប្រទេសនោះគឺនឹងមានសុខសន្តិភាពមានស្ថិរភាពមានការអភិវឌ្ឍសេដ្ឋកិច្ចល្អប្រសើរនោះបាទ បាទសូមអរគុណច្រើនលោកឯកអគ្គរដ្ឋទូតបាទដោយសារតែនីតិយើងប្រហែលជាកាន់តាគីហើយសល់ប្រហែលជាមួយនាទីជាងដើម្បីចោទសំណួរចុងក្រោយជូនលោកឯកអគ្គរដ្ឋទូតហើយសំណួរនេះប្រហែលជាសំណួរពាក់ព័ន្ធជាមួយនឹងលោកឯកអគ្គរដ្ឋទូតខ្លួនលោកផ្ទាល់ខ្ញុំចង់ដឹងថាតើអ្វីជាការជំរុញទឹកចិត្តឲ្យលោកមកកាន់ការងារជាឯកអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបសហភាពអឺរ៉ុបប្រចាំប្រទេសកម្ពុជាដើម្បីជួយលើកកម្ពស់បញ្ហាសិទ្ធិមនុស្សនៅខណៈដែលលោកប្រហែលជាអាចមានឱកាសច្រើនទៅលើប្រទេសផ្សេងៗទៀតបាទ Well, first of all, I was keen to work for the European Union, having previously been working for the British diplomatic service, because I believe very strongly in the European project. បាទសូមអរគុណជាការពិតថាខ្ញុំពិតជាមានក្តីសំណោះរីករាយហើយក៏ចង់ធ្វើការងារបាទនៅក្នុងប្រទេសកម្ពុជាហើយក៏ដូចជាការធ្វើការងារបម្រើជូនសហភាពអឺរ៉ុបជាការពិតថាពីមុនមកគឺខ្ញុំធ្លាប់ធ្វើការងារនៅក្នុងក្របខ័ណ្ឌបេសកកម្មការទូតរបស់ចក្រភពអង់គ្លេសបាទនៅក្នុងប្រទេសកម្ពុជាអញ្ចឹងគឺយើងមានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទទាក់ទងជាមួយនឹងប្រទេសកម្ពុជានោះបាទ And I believe that the European Union working together can be stronger and more effective than its member states working separately. បាទហើយយើងក៏ជឿជាក់ថាថាបណ្ដាប្រទេសជាសមាជិករបស់សហភាពអឺរ៉ុបនៅពេលដែលគាត់ធ្វើការរួមគ្នាជាទ្រង់មួយគឺគាត់នឹងអាចមានជំហរមួយដែលរឹងមាំជាងការដែលគាត់ធ្វើដោយខ្លួនឯងជាប្រទេសតែដែលឡែកមួយនោះបាទ And for me it was marvellous to have a chance to come back to Cambodia having worked here in the late 1990s and see how things have changed. បាទហើយខ្ញុំក៏មានក្តីសំណោះយ៉ាងខ្លាំងផងដែរនៅក្នុងការដែលយើងមានឱកាសនៅក្នុងការត្រឡប់មកប្រទេសកម្ពុជាជាលើកទី2នៅក្នុងការបំពេញបេសកកម្មក្រោយពីយើងបានបំពេញបេសកកម្មកាលពីខ្ទង់ចុងទសវត្សរ៍ 90 នោះបាទ បាទសូមអរគុណច្រើនលោកឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅប្រទេសកម្ពុជាលោក George Edgar ដែលបានផ្ដល់កិត្តិយសក្នុងការចូលរួមក្នុងកម្មវិធីផ្សាយផ្ទាល់ផ្ដល់ព័ត៌មានឬចែករំលែកការវិវត្តទូទៅរបស់ទូននីតិសហគមន៍អឺរ៉ុបនៅក្នុងការគ្រប់គ្រងលើកកម្ពស់សិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហើយសូមថ្លែងអរគុណដល់ប្រិយមិត្តដែលបានតាមដានការស្ដាប់ផ្សាយផ្ទាល់តាមរយៈវិទ្យុនិង Facebook របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាសូមជូនពរឲ្យប្រិយមិត្តទាំងអស់បានជួបប្រទះតែសេចក្តីសុខហើយកម្មវិធីថ្ងៃនេះសូមចប់តែប៉ុណ្ណេះខ្ញុំបាទដូចពិសិដ្ឋនិងសហការីសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណបាទ Thank you very much. កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជានឹងចាក់ផ្សាយឡើងវិញទៅតាមវិទ្យុឬចូលតាមរយៈគេហទំព័រ cchrcambodia.org/podcast